សួស្តីបងប្អូនទាំងអស់គ្នា admin មកជូនរឿងមួយ ក្រោមចំណងជើងថាព្រលឹងអមនុស្សនៅក្នុងព្រៃជ្រៅណាអញ្ចឹង admin សូមសង្ខេបតិចតើតងរឿងហ្នឹងរឿងហ្នឹងពាក់ព័ន្ធជាមួយនឹងអឺពេលមួយ admin ចូលអឺទៅក្នុងព្រៃជាមួយមិត្តភ័ក្តិ3នាក់អញ្ចឹងមានន័យថាមិត្តភ័ក្តិ3នាក់ជាមួយ admin ទៀតគឺ4នាក់អញ្ចឹងណាហ្នឹងហើយអញ្ចឹងអឺខ្ញុំអត់ចង់បង្ហាញឈ្មោះពួកគាត់ទេបើពួកគាត់ឮរឿងហ្នឹងគាត់ដឹងថាខ្ញុំនិយាយពីពួកគាត់ប៉ុន្តែហេតុការណ៍ហ្នឹងគឺវារន្ធត់ខ្ញុំថារន្ធត់គឺរន្ធត់ហើយដោយសារអីបញ្ហាទាំងអស់គឺកើតឡើងលើពួកគាត់ទាំង3នាក់អាហ្នឹងអ្នកទាំងអស់គ្នាអាចកាត់យល់ណាពេលខ្ញុំនិយាយថាកើតឡើងលើពួកគាត់ទាំង3នាក់មានន័យថាអត់មានអ្នកណាគេអាចរួចផុតទេអាហ្នឹងខ្ញុំអាចនិយាយចឹងខ្ញុំក៏ប៊ីដែរប៉ុន្តែអាចរួចផុតពីក្នុងរឿងហ្នឹងណាហ្នឹងហើយហើយហេតុផលគឺយើងនឹកស្មានមិនដល់ព្រោះយើងគិតថាអ្វីយើងធ្វើហ្នឹងគឺយើងគោរពគេយើងមិនបានប្រមាថមើងងាយគេទេហើយក៏យើងបានធ្វើតាមទំនៀមទម្លាប់ឬមួយក៏ការគោរពផ្សេងផ្សេងយើងអត់បានបំពានទេOK អញ្ចឹងឥឡូវយើងចូលសាច់រឿងយើងទាំងអស់គ្នាហ្នឹងហើយហ្នឹងហើយអញ្ចឹងដើមសាច់រឿងគឺខ្ញុំចង់និយាយឥឡូវខ្ញុំដាក់ឈ្មោះគាត់ណា A B C អញ្ចឹងណាអញ្ចឹងអា A អា B អា C ហ្នឹងហើយព្រោះសិនមិត្តភក្តិគ្នាទេហ្នឹងហើយ OK អញ្ចឹងដំបូងយើងអឺ4នាក់ខ្ញុំហ្នឹងគឺបានណាត់គ្នាថាទៅលេងក្នុងព្រៃព្រោះទៅបោះតង់អញ្ចឹងណាដោយសារអីអឺបើខ្ញុំហ្មងខ្ញុំអត់ដែរទៅទេប៉ុន្តែពួកគាត់3នាក់ធ្លាប់ចូលអញ្ចឹងខ្ញុំថាអើយខ្ញុំអត់ដែលមានបបសោតចូលក្នុងទៅបោះតង់អញ្ចឹងសោះនេះយើងបើពេលណាទៅទៀតណាចាំហៅខ្ញុំផងដោយសារអីរាល់ដងគាត់ហៅខ្ញុំដែរប៉ុន្តែខ្ញុំអត់បានចូលរួមទេហើយដល់ពេលអញ្ចឹងលើកហ្នឹងវាឱកាសល្អដែរអញ្ចឹង OK សូមពួកគាត់ទៅដោយសារទៅហ្នឹងហើយម្យ៉ាងចង់ដកបបសោតក្នុងព្រៃហ្នឹងណាដោយសារពេលហ្នឹងអឺបើនិយាយពីអាយុកាលហ្នឹងខ្ញុំអាយុខ្ទង់20ទៅ25ឆ្នាំអត់ចាំទេណាព្រោះចន្លោះឆ្នាំប៉ុណ្ណឹងអញ្ចឹងអឺអ្វីដែលខ្ញុំចាំគឺខ្ញុំសុំពួកគាត់ហើយពួកគាត់ក៏ហៅខ្ញុំទៅប៉ុន្តែពេលទៅហ្នឹងពួកគាត់ណាទាំង3នាក់អ្នកនិយាយណែនាំខ្ញុំពេលខ្ញុំជិះតាមផ្លូវទៅហ្នឹងប៉ុន្តែខ្ញុំសុំបញ្ជាក់ព្រៃជ្រៅហ្នឹងខ្ញុំសុំអត់បញ្ជាក់ខែទេណាហើយខ្ញុំក៏អត់បញ្ជាក់ផ្លូវដែរថាជិះតាមផ្លូវណាអីផ្លូវណាខ្ញុំអត់បញ្ជាក់អីទាំងអស់សុំលាក់ណាបងប្អូនហ្នឹងហើយអញ្ចឹងតើតោនឹងរឿងហ្នឹងគឺចាប់ផ្ដើមឡើងយើងចេញពីភ្នំពេញទៅខេត្តមួយនោះម៉ោង3យប់ដោយសារអីត្រូវចំណាយពេលជិះ8ម៉ោងអញ្ចឹងពួកខ្ញុំចង់ទៅឲ្យបានលឿនអញ្ចឹងយើងចេញម៉ោង3យប់អញ្ចឹងយើងបើសិនជាយើងគិតថាជិះ8ម៉ោងវាទៅដល់ហ្នឹងក្នុងម៉ោង11 12ថ្ងៃត្រង់ហ្នឹងហើយព្រោះពួកខ្ញុំចង់ឃើញទេសភាពអីចឹងណាហ្នឹងហើយអញ្ចឹងពួកខ្ញុំក៏ដើរក៏ធ្វើដំណើរទៅតាមផ្លូវហ្នឹងម៉ោង3យប់អញ្ចឹងម៉ោង3យប់ទាំងអស់គ្នាដឹងទេថាម៉ោងខ្មោចចេញអញ្ចឹងម៉ោងខ្មោចចេញដែលខ្ញុំធ្លាប់និយាយគឺពីម៉ោង7ដល់ម៉ោង10យប់អញ្ចឹងណាប៉ុន្តែអាម៉ោង3ទៀបភ្លឺហ្នឹងក៏ជាម៉ោងដែលខ្មោចបង្ហាញខ្លួនដែរអញ្ចឹងណាOK អញ្ចឹងគ្នាយើងដឹងខ្ញុំចាប់ផ្ដើមចេញពីម៉ោង3OK អញ្ចឹងគ្រាន់តែចេញពីម៉ោង3ហ្នឹងណាពួកខ្ញុំដូចមានអីមួយបង្ហាញឲ្យដឹងថាហេតុការណ៍ហ្នឹងមានរឿងអីមកដោយសារអីដឹងមានរឿងអីកើតឡើងអត់ជិះតាមផ្លូវគ្រាន់តែខ្ញុំចេញពីផ្ទះទាំងអស់គ្នាព្រោះពេលហ្នឹងយើងជិះទៅមិត្តភ័ក្តិខ្ញុំម្នាក់មិត្តភ័ក្តិខ្ញុំគេហៅអាស៊ីហ្នឹងទៅផ្ទះអាស៊ីហ្នឹងដើម្បីចេញទៅធ្វើដំណើរអស់គ្នាអាសាជិះឡាននៅផ្ទះវាណាហ្នឹងហើយអញ្ចឹងដល់ពេលយើងចេញដំណើរព្រោះផ្ទះវាវានៅកលៀកក្លុកដែរនិយាយរួមទៅមានគេព្យាយាមប្រាប់ដែរអាសាអីពេលហ្នឹង ពេលយើងកំពុងតែជិះតាមផ្លូវហ្នឹងធម្មតាម៉ោង3ម៉ោង4វាស្ងាត់អត់សូវមានចរាចរណ៍ឬក៏ម៉ូតូឡាននេះទេយើងគ្រាន់តែជិះចេញទៅប៉ុបអាចថាជិះបានប្រហែលជា10ទៅ20គីឡូទេពេលហ្នឹងរៀបដល់ផ្លូវកាច់ទៅខេត្តហ្នឹងណាស្រាប់តែឃើញមានលោកតាម្នាក់លោកតាហ្នឹងគឺសភាពគាត់ក៏កាន់ឈើច្រត់ហើយសក់គាត់វែងដូចតែសៃចឹងខ្ញុំអត់ដឹងហេតុអីនៅក្នុងក្រុងហេតុអីបានឃើញរូបភាពបែបលោកតាសៃខ្ញុំអត់ដឹងដែរអញ្ចឹងពួកខ្ញុំក៏ពេលហ្នឹងក៏វាក់អើដែរណាហើយពួកខ្ញុំពេលហ្នឹងបើនិយាយទៅគឺខ្ញុំជិះបុកលោកតាហ្នឹងប៉ុន្តែដល់ពេលចេញទៅប៉ុបអត់ឃើញមានអីទាំងអស់គឺដោយរបៀបថាយើងគ្រាន់តែជិះកិនដុំថ្មអញ្ចឹងណាព្រោះពួកខ្ញុំពេលខ្ញុំអើតមើលនៅក្រោមឡានទៅវាមានដុំថ្មមួយយើងជិះកិនពីលើអញ្ចឹងទៅអញ្ចឹងអាពេលយើងជិះហ្នឹងមិនវាកើអាឡានយើងជិះកើមកហៀងអញ្ចឹងណាតែយើងអត់មានគិតថាកើទេពេលហ្នឹងអារម្មណ៍ទាំងអស់គ្នាគិតថាយើងបុកលោកតាហ្នឹងក៏ហើយក្រោយពីបុកហ្នឹងតមកពួកខ្ញុំចេញទៅមើលទាំងអស់គ្នាអញ្ចឹងណាគ្រាន់តែចូលមកដល់ឡានឡានអារត់ឆឹងគឺឡានអត់មានឆេះទេអញ្ចឹងណាគឺម៉ាស៊ីនទាំងអស់គឺអាឡុតខ្ញុំនិយាយចឹងហ្មងអាឡុតហ្មងអញ្ចឹងពួកខ្ញុំឆ្កឹះឆ្កៀលអីចឹងទៅព្រោះអីមានមិត្តភក្តិខ្ញុំម្នាក់អា A ហ្នឹងអា A ហ្នឹងគឺគាត់ជាងភ្លើងខាងឡានណាអញ្ចឹងគាត់ដឹងកលៀកកលគាត់ទៅតអីគាត់ដកអគុយអីចឹងទៅហ្នឹងហើយគាត់សាយដល់ពេលនេះទៅដោយសារពួកខ្ញុំទាំង4នាក់ហ្នឹងគឺមានជំនឿព្រោះឃើញអីចឹងចេះតែបន់ណាដោយថាបើយើងទៅតាមព្រៃភ្នំគេមានជំនឿថាបើយើងមានបញ្ហាយើងដាក់ឲ្យគេបន្តិចតួចទៅហើយយើងសុំគេទៅយើងអាចទៅណាបានទៀតណាអញ្ចឹងពេលហ្នឹងពួកខ្ញុំដូចគ្នាដោយសារទៅព្រៃពួកខ្ញុំត្រៀមអីអីចឹងណាអញ្ចឹងពួកខ្ញុំម្លែកគ្នាបន្តិចបន្តួចបន្តិចបន្តួចទៅដាក់សែនទៅចឹងណាហើយទៅមកបន់ណាបន់ថាអើយកូនចៅធ្វើដំណើរសុខសប្បាយហើយកុំឲ្យមានរឿងអីកើតឡើងអញ្ចឹងណាគាត់ថាបន់អញ្ចឹងអា B វាទៅបើកឡានវាទៅប្រឆាដោយសារអ្នកដែលបើកគឺអា C ដោយសារឡានហ្នឹងឡានមកវាអញ្ចឹងដល់ពេលទៅអញ្ចឹងទៅដល់ពេលទៅប្រឆេះវាឆេះមកនិយាយរំគ្រាន់តែប្រឆេះមកដោយសារឡានហ្នឹងឡានសាំងមិនឡាន hybrid ទេណាអញ្ចឹងគ្រាន់តែវាដេប្រឆេះអាម៉ាស៊ីនហ្នឹងត្រឹលគឺឆេះហើយអូខេអញ្ចឹងវាយើងឆេះហើយយើងក៏និយាយអរគុណយើងលាអីចឹងណាហ្នឹងដល់ពេលនេះទៅយើងធ្វើដំណើរទៅមុខទៀតណាអញ្ចឹងខ្ញុំសុំកាត់មកដល់អាទីតាំងដែលចិត្តមកដល់ហ្នឹងអញ្ចឹងពេលដែលខ្ញុំជិះមកដល់ចិត្តដល់ហ្នឹងវាភ្លឺហើយត្រូវអត់វាភ្លឺហើយអញ្ចឹងយើងគិតថាវាមិនមានអីកើតឡើងទេដោយសារយើងជិះចេញពីយប់មកអត់មានបញ្ហាមកដល់ភ្លឺក៏អត់ដែរប៉ុន្តែអ្វីដែលយើងមិនអាចនឹកស្មានដល់អ្នកនេះអាចគិតដល់អត់មានរឿងអីកើតឡើងគឺយើងឃើញមនុស្សម្នាក់ដើរកាត់ពីមុខនឹងទៀតហើយម្នាក់ហ្នឹងគឺមនុស្សស្អីឃើញតែថ្ងៃមិនយប់ឯណាព្រោះពេលទៅហ្នឹងទៅដល់ម៉ោង10ទៅ2 10ថ្ងៃហើយស្រាប់តែពួកខ្ញុំឃើញអញ្ចឹងពួកខ្ញុំព្យាយាមណាព្យាយាមគិតថាយើងបុកគេហើយអញ្ចឹងណាព្រោះពេលបុកហ្នឹងម្នាក់ស្អីណាឥឡូវសម័យរូបភាពតាមខ្ញុំណាឧទាហរណ៍យើងឃើញមនុស្សដើរធម្មតាគេមើលទៅមុខថាគេបានងាកមកយើងហើយម្នាក់ស្អីហ្នឹងគឺអញ្ចឹងអត់ងាកមកហើយដល់ពេលយើងបុកពុបមិនគាត់រមៀលធ្លាក់ចុះក្របឡានយើងអីចឹងទៅប៉ុន្តែដូចដើមពួកខ្ញុំ4នាក់ចេញទៅមើលអត់មានឃើញទេនិយាយរួមទាំងថ្ងៃស្រស់ៗមកខ្ញុំនិយាយត្រង់ស្រស់ៗពេកពួកខ្ញុំមិនអាចគិតថាអត់មានអីកើតឡើងអញ្ចឹងពួកខ្ញុំធ្វើដូចដើមម្លែកគ្នាអារបស់របរយើងយកទុកយកចូលព្រៃហ្នឹងម្លែកដាក់នៅអាផ្លូវហ្នឹងទៅយើងសុំដីសុកអីចឹងទៅប៉ុន្តែពេលហ្នឹងចូលមកឡានវានៅម៉ាស៊ីនឡាននៅឆេះធម្មតាអាសាពួកខ្ញុំពេលចេញទៅពួកខ្ញុំអត់បានប្រឡត់ឡានទេអញ្ចឹងណាហ្នឹងហើយអញ្ចឹងបន្ទាប់ពីយើងចេញពីអាកន្លែងយើងបុកនៅស្អីហ្នឹងមកយើងក៏មកដល់កន្លែងយើងត្រូវដើរចូលព្រៃអញ្ចឹងកន្លែងដើរចូលព្រៃហ្នឹងគឺគេមានតូបមានលក់អាម្ហូបអាហារអញ្ចឹងណា តែលោថាយើងមកយើងត្រូវការទិញអីចឹងទៅអញ្ចឹងពួកខ្ញុំរសារជិះមកតាមផ្លូវម្លែកហ៎អញ្ចឹងមិនយើងត្រូវការទិញថែមចឹងយើងទិញត្រីទិញមាន់ទិញអីចឹងទៅដោយសារយើងចូលព្រៃយើងចូលតាមមួយយប់ទេបញ្ជាក់ណាតាមមួយយប់ឯងប៉ុន្តែមានរឿងនៅក្នុងហ្នឹងយើងនឹកស្មានដល់ណាអញ្ចឹងអានេះខ្ញុំនិយាយសាច់រឿងរបស់ខ្ញុំបើស្ដាប់ទៅអឺរឿងស្តៀងរឿងអ្នកផ្សេងអ្នកគេនិយាយសូមអធិស្ឋានដោយសាររឿងនេះគឺបទពិសោធន៍ខ្ញុំផ្ទាល់ណាអញ្ចឹងធម្មតាខ្ញុំអត់ដែលទៅថាខ្ញុំអត់ដែលទៅ3នាក់ទៀតអា A អា B អា C ហ្នឹងគឺវាទៅអញ្ចឹងមានន័យម៉េចមានន័យថាខ្ញុំអត់ដែលទៅអញ្ចឹងខ្ញុំខ្លាចថាខ្ញុំខ្លាចអញ្ចឹងខ្ញុំខ្លាចខ្ញុំធ្វើម៉េចខ្ញុំមកត្រូវសែនខ្ញុំត្រូវសែនសុំការអនុញ្ញាតសុំឲ្យមានក្តីសុខដោយសារអីពេលហ្នឹងដើររៀបដើរចូលព្រៃហ្នឹងខ្ញុំឃើញមានប្រភុំមួយប្រភុំហ្នឹងបាក់បែកអស់ហើយមានថាវាអត់មានអាតសត្រហ្នឹងណាគឺវានៅដីហ្មងប្រភុំហ្នឹងហើយម្នាក់ម្នាក់គេអត់ឃើញហើយដល់ពេលខ្ញុំទៅអញ្ចឹងមិត្តភក្តិខ្ញុំ3នាក់ទៀតក៏ឃើញក៏ចាប់អារម្មណ៍នឹងខ្ញុំទៅដោយសារខ្ញុំដើរទៅដោយសារមនុស្សខ្ញុំគោរពគេដូចខ្ញុំប្រាប់ចឹងដោយសារតែភាពគោរពហ្នឹងទៅធ្វើឲ្យមានរឿងផ្សេងៗកើតឡើងពេលខ្ញុំដើរចូលព្រៃអញ្ចឹងណាអញ្ចឹងនៅពេលខ្ញុំអុជធូបហើយដល់ពេលខ្ញុំដើរចូលគ្រាន់តែខ្ញុំពេលដែលខ្ញុំបន់ស្រន់ខ្ញុំអុជពុបបងប្អូនដឹងមានអីកើតឡើងគឺខ្យល់មកឡើងវោហ្មងប៉ុន្តែអាពេលមុនខ្សែហ្នឹងអត់មានទេគឺសង្ឃថាចូលព្រៃហ្នឹងគឺហប់ហ្មងគឺក្តៅគឺអីដល់ពេលអាគ្នាខ្ញុំហើយពេលដែលខ្យល់បក់ហ្នឹងគឺបក់ប៉ើងសក់ទាំងអស់គ្នាទាំង4នាក់ខ្ញុំប្រាប់អត់ដឹងមានអីកើតឡើងទេប៉ុន្តែគឺគេដូចព្យាយាមប្រាប់យើងថាអត់មានអត់ស្រួលទេបើចូលទៅនឹងមានបញ្ហាប៉ុន្តែពួកខ្ញុំធ្វើម៉េចបើពួកខ្ញុំខំចំណាយពេលឡើង8 9ម៉ោងដើម្បីជិះមកដល់ហ្នឹងពួកខ្ញុំមិនទៅអាចថាបកក្រោយមិនចឹងយើងអត់អាចបកក្រោយទេអញ្ចឹងចាំស្ដាប់ណាហេតុផលបន្ទាប់នេះគឺជាហេតុផលដែលបងប្អូនអាចយកជាមេរៀនបានគឺពេលដែលខ្ញុំដើរចូលក្នុងដើរទៅចូលព្រៃទៀតចឹងណាចឹងដើរទៅអត់មានបញ្ហាទេប៉ុន្តែដោយបងប្អូនធ្លាប់ស្ដាប់រឿងនៅក្នុងព្រៃជ្រៅហើយច្រើនរឿងឯច្រើនគេតែនិយាយថាបើយើងជួបដើមឈើដែលមានទំហំធំហើយខ្ពស់ហើយបើដើមឈើនោះលើសពី10ឆ្នាំគឺមានអ្នកកាន់ហ្នឹងប៉ុន្តែពួកខ្ញុំពេលហ្នឹងអត់បានគិតដល់រឿងហ្នឹងទេដឹងពួកខ្ញុំទៅធ្វើអីតាមណាពួកមិត្តភក្តិខ្ញុំអា A អា B អា C ហ្នឹងត្រឡប់គាត់គឺគាត់តែងតែត្រឡប់ថាពេលចូលទៅគាត់តែងតែគូសវាថាយកឈើអីឆោតនៅដើមឈើអញ្ចឹងចំណាំអញ្ចឹងណាស្រួលពេលមកវិញបើយើងមកដល់ដើមឈើហ្នឹងយើងដឹងអអាហ្នឹងផ្លូវយើងចូលមកអញ្ចឹងប៉ុន្តែអាដើមឈើដែលគាត់ឆោតហ្នឹងណាវាមិនមែនដើមឈើតូចទេដើមឈើធំហើយនៅអាដើមឈើធំហ្នឹងមានគេដាក់សំណែនគេដាក់គ្រឿងសក្ការៈបូជាអញ្ចឹងទៅហើយហើយដឹងថាណាគេអ្នកទៅធ្វើហ្នឹងដោយសារអី3នាក់ខ្ញុំអត់ធ្វើទេប៉ុន្តែអាស៊ីហ្នឹងវាទៅឆោតអាហ្នឹងណាប៉ុន្តែអានេះគឺអត់មានណាគេដឹងណាគេមកដឹងតាមក្រោយទេខ្ញុំប្រាប់ចឹងហ្មងអាចស្ដាប់ទៅដូចថាចំណុចហ្នឹងវាអត់មានអីភ័យខ្លាចប៉ុន្តែជឿខ្ញុំទោះបីខ្ញុំប្រាប់ចឹងអ្នកទាំងអស់គ្នាស្ដាប់ទៅដល់បើចប់ដឹងហើយចឹងពេលដែលខ្ញុំដើរចូលទាំងអស់គ្នាបន្ទាប់ពីយើងដើរកាត់អាដើមឈើធំមួយហ្នឹងណាដឹងមានអីកើតឡើងអត់ស្រាប់តាមិនដឹងមានរឿងអីទេនិយាយថាយើងដើរអញ្ចឹងឥឡូវសម័យតាមខ្ញុំពួកខ្ញុំដើរចាំមើលណាខ្ញុំដើរនៅទី2អា A នៅទី1អា B អា C នៅក្រោយខ្ញុំណាបើន័យថាអា C នៅក្រោយអា B ហ្នឹងហើយពួកខ្ញុំដើរជួអញ្ចឹងកុំឲ្យវែងគ្នាស្រាប់ដើរដឹងមានអីកើតឡើងនិយាយរួមទៅ ដើរអញ្ចឹងទៅស្រាប់តាមានអាមែកឈើឬក៏ដើមឈើអាដើមឈើមួយហ្នឹងវាមិនដឹងមិនអត់មានភ្លៀងថ្ងៃឡើងក្តៅអាដើមឈើបាក់មកចំពីមុខអាអេហ្នឹងហើយឥឡូវគិតមើលវាតែទេមានដើមឈើបាក់មកអញ្ចឹងចំណុចហ្នឹងទាំងអស់គ្នាគិតមិនបើតាមខ្ញុំគិតណាអាហ្នឹងមានន័យថាគេព្យាយាមខាត់យើងប៉ុន្តែនេះអាយើងនេះអាយើង4នាក់នេះគិតថាអាហ្នឹងដើមឈើហ្នឹងចាស់គីឡូវាបាក់មកដល់ពេលវាត្រូវបាក់អញ្ចឹងណាតែជាគិតអញ្ចឹងវិញគេឲ្យសញ្ញាថ្នាក់ហ្នឹងហើយយើងនៅគិតអញ្ចឹងណាអញ្ចឹងពួកយើងក៏ធ្វើម៉េចបើវានៅពាក់កណ្ដាលយើងមានតែលើកដើមឈើហ្នឹងរួចណាធំដែរក៏វាមិនមែនធំដល់អាដើមឈើខ្ញុំនិយាយមុនហ្នឹងណាអាពេលមុនហ្នឹងវាធំមែនតើបានន័យថា20នាក់អោប្រជុំទេនិយាយត្រង់អញ្ចឹងធ្វើម៉េចម្លងអាដើមឈើដែលបាក់ហ្នឹងទៅដើរទៅទៀតទៅអេអាគេព្យាយាមបង្ហាញប៉ុណ្ណឹងអត់ទៀតអញ្ចឹងដើរទៅមុខទៀតហើយខ្ញុំប្រាប់ចំណុចហ្នឹងណា4នាក់ខ្ញុំលឺទាំង4នាក់សលេងមនុស្សរត់កាត់អាស្លឹកឈើតាមតាអាកាត់ស្លឹកឈើខ្ញុំលឺឆេកឆេកឆេកទៅចឹងតាលឺទាំង4នាក់ហើយលឺហ្នឹងណាដឹងលឺរបៀបម៉េចអត់រត់ហើយវាថាអាធម្មតាស្លឹកឈើនៅខាងគៀងគេអាផ្លូវយើងដើរនៅកណ្ដាលទៅអត់ដឹងមានអីកើតឡើងដែលពួកខ្ញុំនៅទៅទៀតគេថាអត់មានបញ្ហាអីស្លេងអាស្លឹកឈើឥឡូវសម័យហ្នឹងស្លេងស្លឹកឈើហ្នឹងវារត់ពីស្ដាំផងពីឆ្វេងផងហើយវារត់មកអាសលេងបើយើងស្ដាប់ទៅវារត់មកមុខយើងសម័យចឹងសលេងស្លឹកឈើយើងលឺពីឆ្វេងនិងពីស្ដាំមិនមែនតែឆ្វេងទេណាគឺលឺទាំងសងខាងរត់មកនៅទល់មុខយើងព្រោះអីពេលដែលរត់មកដល់មុខហ្នឹងណាធម្មតាកន្លែងអាមុខហ្នឹងអាផ្លូវយើងដើរវាដីត្រូវអត់ដល់ពេលបើសិនជាយើងទៅឈូសបើយើងទៅឈូសអាដីហ្នឹងគឺវាហុយអញ្ចឹងអាពេលហ្នឹងគឺអញ្ចឹងគ្រាន់តែអាសលេងហ្នឹងមកដល់មុខហ្នឹងគឺវាហុយហ្មងហើយហុយហ្នឹងមិនមែនហុយហ្មងហ្មងទេណាហុយឡើងដូចគេអុចដូចគេដុតសម្រាមអីចឹងគឺហុយចឹងហ្មងហើយផ្សែងហ្នឹងគឺខ្មៅចុកមិននេះណាអាផ្សែងដូចរបៀបដីហុយណាគឺផ្សែងហ្នឹងគឺដូចយើងអុចអីចឹងគឺយើងដុតសម្រាមអីចឹងទៅអញ្ចឹងទៅមិនមកដល់ពេលពួកខ្ញុំឃើញអញ្ចឹងពួកខ្ញុំគិតថាវាប្រហែលជាខ្យល់អីបក់អីចឹងទៅគិតចឹងលើគិតមើលមើលសមគិតចឹងវាអត់សមសោះប៉ុន្តែគឺវាអញ្ចឹងមែនស្រាប់តែដល់ដើរដល់អាទីតាំងដែលពួកខ្ញុំត្រូវបោះតង់ហ្នឹងកន្លែងហ្នឹងអស់គ្នាដឹងកន្លែងហ្នឹងរូបរាងមិនអត់កន្លែងហ្នឹងវាអត់មានទឹកអត់មានទឹកជ្រោះអត់មានអីទាំងអស់ហើយនឹងមិនពួកនឹងមកចង់នៅហ្នឹងចឹងវាគ្រាន់តែថាកន្លែងហ្នឹងមានដើមឈើឡើងទលំទលាយទៅហើយវានៅក្នុងព្រៃជ្រៅហើយពេលយប់ទាំងអស់គ្នាដឹងពួកគាត់មិនពួកខំយកខំយកតង់អីមកស្រាប់តែពេលនេះទៅគេថាហេនៅក្រោមដូចស្រាវមានណាឡើងទៅធ្វើធ្នាក់ហើយខ្ញុំមានដៃចូលណាខ្ញុំមានចេះធ្វើណាមានពួកគាត់ហ្នឹង3នាក់ហ្នឹងធ្វើទៅហើយគ្រាន់តែធ្វើចំណាយពេលឡើង2ម៉ោង2ម៉ោងធ្វើនៅលើអាដើមឈើហ្នឹងអាដើមឈើហ្នឹងមានដើមឈើធំហ្នឹងវាគ្រាន់តែខ្ពស់មកហ្មងអញ្ចឹងទៅតែគាត់អាចធ្វើធ្នាក់សម្រាប់យើងនៅលើហ្នឹងអីចឹងណាអូខេចឹងហេតុការណ៍បន្ទាប់ពីនេះគឺចូលសាច់រឿងយើងហើយដោយសារអីរឿងដែលយើងដើរតាមផ្លូវកន្លងមកហ្នឹងគេគ្រាន់តែឲ្យសញ្ញាប៉ុន្តែយើងនៅផ្កើនទៅទៀតហើយខ្ញុំមិនដែលចូលព្រៃផងហើយពួកហ្នឹងដល់ពេលឃើញអញ្ចឹងវាចេះតែទៅទៀតខ្ញុំទៅតាមគេបើខ្ញុំមកដោយសារគេហ្នឹងអញ្ចឹងក៏វាកើតឡើងអញ្ចឹងដែរចាំមើលណាអាពេលយប់ហ្នឹងយើងនៅលើធ្នាក់ទៅអត់ធម្មតាគេថាពេលយប់អត់ឲ្យចោលប៉ុន្តែពួកខ្ញុំអត់បានចោលទេប៉ុន្តែពួកខ្ញុំឮសំឡេងនៅលើដើមឈើហ្នឹងប្រហើយសំឡេងហ្នឹងវាថាគេនិយាយចាហេងចាប់ចេញទៅ គេមកខ្សឹបចឹងហើយគេមកខ្សឹបមុនគេគឺខ្ញុំដោយសារអីខ្ញុំគេដឹងថាខ្ញុំមានញៀនដឹងគេនិយាយចឹងហើយចាប់ចេញទៅគេនិយាយខ្សឹបចឹងហើយចាប់ចេញទៅគេឲ្យខ្ញុំចេញគេឲ្យចេញទៅហើយខ្ញុំធ្វើម៉េចដល់ពេលលឺចឹងមិនសួរមិត្តភក្តិអា3នាក់ទៀតណែអា3នាក់ហើយមានលឺសូអីអត់ណាអញមានលឺសូអីហើយសម័យសម័យទេព្រោះពេលហ្នឹងអត់តន់ដេកនៅលើហ្នឹងអង្គុយហ្នឹងទៅដល់ពេលអត់លឺចឹងខ្ញុំធ្វើម៉េចខ្ញុំមិនប្រាប់ពួកហ្នឹងខ្ញុំថាណែមិញអញលឺសំឡេងសំឡេងមិញគេខ្សឹបថាហើយអង្គុយចេញទៅគេនិយាយចឹងលឺតែខ្យល់ចឹងហើយចេញទៅចេញឥឡូវទៅគឺនិយាយចឹងហើយលឺតែខ្ញុំទេ3នាក់ទេអត់លឺចឹងវាធ្វើម៉េចហេមិនអត់ជឿថាអត់ធម្មតាអាអ្នកចូលព្រៃគេអ្នកចូលព្រៃគេមិនលឺបងហើយលឺអីតែខ្ញុំធ្វើអត់ដល់ពេលគេអត់ជឿហ្នឹងម៉េចខ្ញុំថាតាមហ្នឹងចឹងស្រាប់តែដល់ពេលយំបន្តិចទៀតណាព្រោះពេលហ្នឹងខ្ញុំចូលទៅខ្ញុំកាលហ្នឹងមិនសូវមានទូរស័ព្ទល្អដែរកាលសម័យហ្នឹងគេប្រើ iPhone អស់ហើយតែខ្ញុំប្រើអាទូរស័ព្ទ Sony ណាអញ្ចឹងថ្មមិនសូវកាន់ទេអញ្ចឹងគ្រាន់តែខ្ញុំដើរចូលវារត់បាត់ហើយអញ្ចឹងបានមើលទេគ្រាន់តែដឹងថាបើតាមខ្ញុំប៉ាន់ស្មានណាពេលហ្នឹងគឺម៉ោង9ម៉ោង10អត់តដល់ម៉ោង2 10ទេណា9 10ទេអញ្ចឹងធ្វើម៉េចដល់ពេលខ្ញុំដេកដេកដេកធម្មតាខ្ញុំមានញៀនគ្រាន់តែខ្ញុំដេកដេកខ្ញុំមានអារម្មណ៍ថាមានគេដើរមកលើថ្នាក់ហ្នឹងអាថ្នាក់ដែលគេធ្វើដែលពួកគាត់3នាក់ធ្វើហ្នឹងណាស្រាប់តែពេលដើរមកមានអារម្មណ៍ថាអាអង្គើអង្គើដល់ពេលអង្គើធ្វើម៉េចខ្ញុំអ្នកមានញៀនខ្ញុំឃើញខ្ញុំដឹងខ្ញុំដឹងខ្លួនដឹងមានអីកើតឡើងអត់ខ្ញុំឃើញស្រស្រមកខ្ញុំអត់ដឹងថាអ្នកផ្សេងគេគ្រាន់តែឃើញឧទាហរណ៍ថាតាមរឿងខ្មោចមួយចំនួនណាគេថាគឺមានតាចាស់ឬមួយក៏មនុស្សស្រីដើរនៅក្រោមអញ្ចឹងអាហ្នឹងស្រៀងព្រាយខ្លះតែអានេះខ្ញុំអត់ដឹងជាអីទេដោយសារអីគឺមានមនុស្សស្រីម្នាក់អត់មានជើងទេបងប្អូនអត់មានហ្មងគឺដូចយើងហោះចឹងដូចគាត់នឹងហោះចឹងហើយហោះធម្មតាខ្ញុំអង្គុយបែរក្រោយហើយអាហ្នឹងគឺអាអាអារូបដែលខ្ញុំរូបភាពដែលខ្ញុំឃើញហ្នឹងគឺវាហោះពីឆ្វេងដៃខ្ញុំមានថាយើងអង្គុយ4ជ្រុងហើយដល់ពេលខ្ញុំនៅជ្រុងខាងឆ្វេងដល់ពេលអា3នាក់ទេវានៅទល់មុខខ្ញុំហើយទល់មុខខ្ញុំអីចឹងទៅអាខាងស្ដាំទាំងសងខាងទាំងគ្រប់ទាំងពីរជ្រុងអញ្ចឹងណាស្រាប់តែពេលខ្ញុំឃើញអត់មានជើងទេប៉ុន្តែអាព្រលឹងហ្នឹងណាអាមនុស្សមួយហ្នឹងខ្ញុំអត់ដឹងថាបកស្រាយមិនដឹងថាមនុស្សស្រីពាក់រ៉ូសប៉ុន្តែអត់ជើងគឺដូចហោះចឹងប៉ុន្តែមិនមែនអាបទេណាគឺហោះចឹងហើយដល់ពេលអាព្រលឹងដែលហោះដែលខ្ញុំឃើញហ្នឹងវាទៅមើលមុខ3នាក់នោះហើយខ្ញុំលឺសំឡេងគាត់ធម្មតាយើងនៅពីក្រោយគាត់ពេលដែលគាត់បែរមុខទៅនោះយើងនិយាយទៅយើងលឺគីឡូគីឡូទៅខ្ញុំគ្រាន់លឺចេះអា3នាក់ឯងចាំមើលឯងដល់ពេលខ្ញុំលឺចឹងខ្ញុំមិនឆ្ងល់ចុះ3នាក់គាត់ហ្នឹងមានធ្វើអីខុសដើរមកធម្មតាអត់មានធ្វើអីទេដល់ពេលដែលខ្ញុំមើលយូរយូរទេក៏អាលីបាត់ចឹងទៅអាលីភ្លាមភ្លាមហ្នឹងមកអាលីដោយរបៀបថាយើង edit អីចឹងប៉ុន្តែអាហ្នឹងគឺរូបមែនតើគឺវាអាលីបាត់ម្ដងតិចម្ដងតិចម្ដងតិចតែពេលឃើញរូបច្បាស់រហូតដល់សមោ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 បាត់បាត់ដល់មានការឡើងណាប៉ុន្តែអត់ដល់5នាទីទេ3នាក់ហ្នឹង3នាក់ហ្នឹងមក3នាក់ហ្នឹងស្រាប់តាតទេទេវារបៀបដល់មនុស្សក្អួតដូចវាអូអូអូឡើងណាចឹងហ្មងក្អួតទាំង3នាក់មិនដឹងហេតុអីទេមិនដឹងថាគាត់ធ្វើអីខុស ខ្ញុំក៏អត់ដឹងហើយដល់ពេលអញ្ចឹងឲ្យខ្ញុំធ្វើម៉េចខ្ញុំមិនសួរណែអាប្រហែលអ្នកឯងញ៉ាំអីដូចឃើញញ៉ាំអីដូចធម្មតាតាកម្ដៅអីធម្មតាតាមានរឿងអីមានរឿងអីបាទគាត់និយាយមិញគាត់និយាយទាំង3នាក់និយាយស្រុះគ្នាហ្មងគាត់និយាយថាខ្មោចលងខ្មោចលងខកមកដូចភ័យយកហ្មងអញ្ចឹងទៅភ័យហ្នឹងធ្វើម៉េចអញ្ចឹងធម្មតាបើតាមជំនឿគេថាអ្នកដែលភ័យហ្នឹងគឺខ្មោចនឹងមានមហិទ្ធិឫទ្ធិទ្វេដងព្រោះពេលហ្នឹងខ្ញុំប្រាប់ថាតាំងអារម្មណ៍ឲ្យស្ងប់ប៉ុន្តែពួកគាត់អត់ស្ងប់ទេគាត់និយាយដោយដើមអូខ្មោចលងខ្មោចលងអូខ្មោចលងខ្ញុំទៅមិនខ្ញុំមានថាខ្ញុំពេលហ្នឹងឈរលើថ្នាក់ហ្នឹងហ្មងចង់ដាច់ដាច់ខ្ញុំប្រាប់ថាខ្ញុំទៅអោបពួកគាត់ទាំង3នាក់ចូលគ្នាណាធ្វើអារម្មណ៍ឲ្យធម្មតាចាំខ្ញុំជួយខ្ញុំនិយាយចឹងចាំខ្ញុំជួយដោយសារអីខ្ញុំអ្នកមើលឃើញព្រលឹងអស់ហ្នឹងអញ្ចឹងខ្ញុំក៏អាចនិយាយជាមួយគាត់បានដែរចាំខ្ញុំជួយខ្ញុំនិយាយចឹងណាប៉ុន្តែខ្ញុំអត់និយាយថាខ្ញុំនឹងនិយាយទៅខ្មោចខ្ញុំអត់និយាយសារពួកគាត់ពងខ្លាចអញ្ចឹងឥឡូវអស់គ្នាចាំស្ដាប់ណាហេតុផលបន្ទាប់នេះគឺតកតងនឹងសាច់រឿងរបស់យើងមកស្រាប់តែតទេពួកគាត់ណាវាថាចេះឥឡូវសម័យតាមខ្ញុំពួកគាត់អង្គុយយើងអោបគ្នាឲ្យពួកគាត់ពំភ័យញញញញអោបជង្គង់អីចឹងណាស្រាប់តែទេលេងអោបជង្គង់វាឈរមកចឹងទាំងអស់គ្នាសម័យចេញពងភ័យភ័យស្រាប់តែលេងមាត់ក្រោកឈរហើយងើយក្បាលងើយក្បាលដូចយើងងើយយើងចុកកអីចឹងងើយចឹងហើយដៃអីកញីងកញ៉ងអស់ហើយកញីងកញ៉ងអីចឹងទៅហេតុការណ៍បន្ទាប់នេះគឺជាហេតុការណ៍សោកនាដកម្មបំផុតដែលខ្ញុំមិនអាចធ្វើអីពួកគាត់បានមកមិនអាចសុំបីជួយមិនអាចសុំបីតែតប់មិនអាចសុំបីតែទាញសាក់3នាក់នៅ3ជ្រុងធ្វើម៉េចឆងងើយហើយផ្ងាក្រោយធ្លាក់ទៅក្រោមបាក់កទឹកគឺទាំង3នាក់ហ្នឹងគឺលែងមានមកហើយពេលហ្នឹងឲ្យខ្ញុំធ្វើម៉េចយំហ្នឹងពេលយំហ្នឹងឲ្យខ្ញុំធ្វើម៉េចព្រោះថាខ្ញុំមើលឃើញខ្មោចចឹងខ្ញុំអាចដឹងថាខ្ញុំមើលឃើញហើយចឹងពេលហ្នឹងខ្ញុំមើលឃើញអត់គឺមានដៃចាប់ស្មាពួកគាត់ទាំង3នាក់មានន័យថាម្នាក់មានដៃ2ចាប់ស្មាគាត់ម្នាក់មានដៃ2ចាប់ស្មាគាត់ទាំង3នាក់ដល់ដៃមកពីណាឃើញតែដៃលើស្មាគាត់ណាតមកទាញចោះហ្មងទាញចោះណាធ្វើម៉េចនៅលើដើមឈើគ្រាន់បើដែរបាក់កអស់លីងនៅសល់ខ្ញុំចឹងខ្ញុំធ្វើម៉េចហើយខ្ញុំឆ្ងល់ហេតុអីគេអត់មានមកធ្វើអីខ្ញុំអ្នកទៅបញ្ចូលហើយខ្ញុំសែនព្រោះខ្ញុំគិតថាខ្ញុំសែនហ្នឹងហើយជាខ្ញុំឯងនឹងហៅព្រលឹងអីមកអញ្ចឹងណាពេលខ្ញុំសែនហ្នឹងពេលខ្ញុំចូលដបងដល់ពេលសែនហ្នឹងខ្ញុំគិតថាគេនឹងមកតាមខ្ញុំប៉ុន្តែគេមិនមកតាមខ្ញុំគេទៅកាច់3នាក់ទៀតហើយហេតុផលចុងក្រោយដឹងហេតុអីបើខ្ញុំដឹងថាមានឯកើតឡើងនឹកស្មានមិនដល់គឺព្រលឹងអមនុស្សដែលជាអ្នកតាប្រចាំព្រៃភ្នំហ្នឹងគាត់ថាចៅឆាប់ចេញទៅបើចៅនៅចៅមិនអាចរួចផុតទេហើយខ្ញុំសួរថាលោកតាបើសិនជាលោកតាមកជួយខ្ញុំហេតុអីមិនជួយ3នាក់ទៀតគាត់ថា3នាក់ហ្នឹងគឺប្រមាណគេនឹងប្រមាណថងអីអត់ខ្ញុំអត់ដឹងដែរព្រោះដើមមកអស់នេះអត់មានឈប់នោមអីទេអត់មានទេប៉ុន្តែគឺលោកតាធ្វើឲ្យខ្ញុំឃើញរូបភាពហ្មងណាឃើញរូបភាពថាពួកគាត់គិតអីនៅក្នុងចិត្តណាដោយសារអីខ្ញុំជាមនុស្សមើលឃើញអីចឹងគឺគេតាមថែអាសាខ្ញុំអញ្ចឹងពួកគាត់ហ្នឹងកម្រងពួកគាត់គឺអត់ល្អមិត្តភក្តិខ្លួនឯងមិនតែមិននឹកស្មានថាពួកគាត់គិតអញ្ចឹងលើខ្ញុំគាត់ចេះណាអាមួយហ្នឹង អញគុំវាយូរហើយដោយសារមិនដឹងថាគាត់គុំខ្ញុំពីរឿងអីទេប៉ុន្តែដល់ពេលមកស្ដាប់លោកតានេះហើយគាត់ឲ្យបង្ហាញឲ្យឃើញបង្ហាញឲ្យដឹងថា3នាក់ហ្នឹងធ្លាប់ភាសានេះធ្វើឲ្យខ្ញុំឃើញរូបភាពហ្មងខ្ញុំមិនដឹងថាហេតុអីបានទេខ្ញុំឃើញរូបភាពហ្នឹងខ្ញុំអត់ដឹងទេណាហើយនេះស្ដាប់ទៅរៀងអភិនិហាប៉ុន្តែបើសិនជាអ្នកអស់នេះជឿឬមិនជឿស្ដាប់ជាការកំសាន្តណាពួកគាត់ចង់សម្លាប់ខ្ញុំប៉ុន្តែលោកតាហ្នឹងក៏ប្រាប់ថាមូលហេតុដែលចៅឯងអត់មានបញ្ហាដោយសារចៅឯងបានឲ្យធូបនៅប្រភពហ្នឹងដោយសារប្រភពហ្នឹងគឺជាកន្លែងរបស់លោកតាហ្នឹងលោកតាតាមការពារខ្ញុំហើយខ្ញុំអត់នឹកស្មានថាមិត្តភក្តិរាប់អានគ្នារាប់ឆ្នាំមានរឿងអីមកចង់ធ្វើឃាតខ្ញុំមកចង់គិតអាក្រក់លើខ្ញុំអីចឹងណាដោយសារខ្ញុំចូលតាមផ្លូវខ្ញុំនិយាយក្នុងចិត្តខ្ញុំនិយាយលោតថាសូមមានក្តីសុខមកខ្ញុំទៅមកទេមានរឿងអីជួយណែនាំដោយសារខ្ញុំមកតាមគេនិយាយចឹងណាស្រាប់ដល់ពេលនេះអញ្ចឹងទៅគេក៏ជួយខ្ញុំអញ្ចឹងទៅហើយបញ្ជាក់ពេលហ្នឹងគឺខ្ញុំងងឹតបុកឆឹងខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងថាព្រោះដោយសារខ្ញុំមិននៅលើធ្នាក់3នាក់ទៀតធ្លាក់បាក់កអីអញ្ចឹងពេលហ្នឹងខ្ញុំងកងឹតឆឹងមិនដឹងថាស្លាប់ឬក៏អីណាឬក៏ដេកលុយគេថាស្លាប់ចាញ់ជាងគេសដំអីចឹងទៅប៉ុន្តែពេលខ្ញុំក្រោកឡើងដឹងខ្ញុំនៅណាអត់ខ្ញុំអត់ដឹងថាខ្ញុំដើរមកពីអង្ការខ្ញុំអត់ដឹងទេពេលខ្ញុំក្រោកឡើងគឺខ្ញុំនៅកន្លែងប្រភពនេះខ្ញុំឲ្យធុកអាពេលដើរចូលឃើញនៅកន្លែងភូមិហ្នឹងអញ្ចឹងខ្ញុំធ្វើម៉េចព្រោះទៅតាមខែវាអត់មានបើខ្ញុំចង់ធ្វើដំណើរមកក៏អត់បានដែរអញ្ចឹងខ្ញុំធ្វើម៉េចអញ្ចឹងខ្ញុំមិនពឹងអ្នកភូមិឲ្យជួយហៅតាក់ស៊ីឲ្យខ្ញុំអីចឹងទៅប៉ុន្តែបជាអាអ្វីអវ៉ាន់ដែលខ្ញុំយកទៅតាំងប្រមាណហ្នឹងគឺពេលខ្ញុំក្រោកឡើងអីវ៉ៃអវ៉ាន់នៅជាមួយខ្ញុំរហូតនៅជាមួយខ្ញុំទាំងអស់មកគ្រាន់តែអ្វីដែលខ្ញុំមិនមានគឺសោឡានរបស់អាស៊ីនោះអាមិត្តភក្តិខ្ញុំអាស៊ីហើយដល់ពេលអញ្ចឹងធ្វើម៉េចខ្ញុំមិនអត់មានជំរឿនខ្ញុំមិនអាចដើរចូលព្រៃទេដោយសារជួបបញ្ហាអញ្ចឹងហើយជួបរឿងអញ្ចឹងហើយខ្ញុំមិនអាចទៅទេគឺខ្លាចអញ្ចឹងអស់គ្នាខ្ញុំអត់មានទេគឺខ្ញុំមានតែដើរចេញហ្នឹងដោយសារអីពេលដើរចូលតាមបន្តិចហ្នឹងឃើញប្រភពហ្នឹងហើយដោយសារអីមូលហេតុចង់ឲ្យខ្ញុំដឹងដោយសារពេលហ្នឹងខ្ញុំប្រាប់ពួកហ្នឹងដែរខ្ញុំថាមកឲ្យធុកតិចទៅសូមឲ្យគេថែសារយើងវានិយាយថាឯងទៅអុចអាហ្នឹងប្រយ័ត្នគេមកតាមនិយាយចឹងប៉ុន្តែខ្ញុំថាពេលហ្នឹងឯងខ្ញុំតបទៅពួកហ្នឹងវិញគេតាមទៅប៉ុន្តែយើងត្រូវគោរពដល់គេទៅព្រោះយើងអត់ដឹងថាគេព្រលឹងល្អឬក៏អាក្រក់ប៉ុន្តែយើងគិតថាល្អទៅវានឹងល្អតាមមាត់យើងហើយដោយសារពេលនេះគិតល្អមែនគាត់ថាខ្ទមចាស់អញ្ចឹងប្រហែលជាមានអ្នកតាចិត្តល្អកាន់អីចឹងទៅខ្ញុំគិតអញ្ចឹងទេពិតវាឲ្យផលមែនគឺអត់មានបញ្ហាខ្ញុំអត់មានបញ្ហាទេទាំងអស់ប៉ុន្តែខ្ញុំពិតជាសោកស្ដាយទោះបីថាខ្ញុំរួចខ្លួនមកខ្ញុំមកដល់ពេញវិញអីមិនក៏ដោយទោះបីថាពួកអា3នាក់ហ្នឹងគិតខ្ញុំក្នុងផ្លូវចឹងក៏ដោយក៏ខ្ញុំនៅតែមិនអាចភ្លេចអនុស្សាវរីយ៍ដែលខ្ញុំចំណាយពេលមួយពួកហ្នឹងអស់រាប់ឆ្នាំទេដោយសារពួកខ្ញុំពួកហ្នឹងខ្ញុំមិនដឹងមូលហេតុទេថាពួកហ្នឹងស្អប់ខ្ញុំអីដោយសារអ្នកតាហ្នឹងគាត់គ្រាន់តែបង្ហាញឲ្យខ្ញុំដឹងថា2 3នាក់ហ្នឹងគឺវាបានលួចភាសាគ្នាអាពេលមុននឹងចេញមកវាប្រុងធ្វើបាបខ្ញុំឲ្យខ្ញុំនៅក្នុងព្រៃនឹងតែឯងអញ្ចឹងណាវានឹងចង់រត់ចោលខ្ញុំជាពិសេសនៅលើធ្នាក់ហ្នឹងវាចង់លួចចេញមកអញ្ចឹងទៅខ្ញុំអត់ដឹងហេតុអីទេប៉ុន្តែដោយបញ្ជាក់ហើយបញ្ជាក់ទៀតនេះគឺជាបទពិសោធន៍របស់ខ្ញុំហើយខ្ញុំមិនមែននិទានរឿងទេខ្ញុំបកស្រាយរឿងដែលខ្ញុំជួបបទពិសោធន៍ជាក់ស្ដែងណាបងប្អូនទាំងអស់គ្នាបើជឿឬមិនជឿសូមស្ដាប់ទុកជាការកំសាន្តណាហ្នឹងហើយអញ្ចឹងរឿងរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបើបងប្អូនមានមតិយោបល់អីអាច comment នៅក្នុង channel ខ្ញុំនឹងទៅចាត់ទុកថាយើងចែកគ្នាលេងអញ្ចឹងណាហ្នឹងហើយអញ្ចឹងអរគុណទាំងអស់គ្នាអរគុណដែលបានជួយលើកទឹកចិត្តខ្ញុំព្រោះខ្ញុំគិតថាខ្ញុំនិយាយមិនល្អទេប៉ុន្តែខ្ញុំក៏ព្យាយាមដោយសារមានអ្នកលើកទឹកចិត្តចឹងសង្ឃឹមថា channel ហ្នឹងនឹងមានអ្នកចូលរួមបន្តបន្តទៀតហើយខ្ញុំនឹងព្យាយាមនិយាយរឿងឲ្យបានច្រើនជាងហ្នឹងហើយយូរជាងហ្នឹងឲ្យអ្នកនរគ្នាស្រួលដេកស្ដាប់ឬមួយក៏នៅកន្លែងធ្វើការស្ដាប់អីចឹងទៅអូខេអ្នកនរគ្នាគ្នានៅរឿងនិទានពីបទពិសោធន៍ខ្មោចរបស់ខ្ញុំដែលខ្ញុំបានជួបនៅពួយបន្ទាប់នេះហើយវយបន្ទាប់នេះខ្ញុំអាចធានាថាទាំងអស់គ្នានឹងជួបបទពិសោធន៍ថ្មីស្រឡាងព្រោះខ្ញុំបានត្រៀមរួចហើយអូខេរឿងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណដែលបានចំណាយពេលស្ដាប់សូមអរគុណសូមជម្រាបលា។